เฮ้ยคนเตรียมโครงไทยนะก่อนไงนี่คือจะไงพดตีดับมุ้ยใครมีธนาชนำปีปอนบอกไปปรำไงนี่คือระเบียบบอกเลยจำนาวบอกเยอะกันนะต่อแล้วคนเตรียมมือประเทศนบัตรนะยังไงจังไงนี่คือปลาจังไอ้คนบอกเลยนะเตรียมให้หนูจังอะไรปลาหายกันนะจังใครตีมุ้ยลูกปลารอลุยบ้านปลาหมาเลี้ยง$100ให้เนี่ยมะรอลุยบ้านดับ$10,000ปีปอน$400จังคนจำโบไปโจคเนี่ยม้าใครตีมุ้ยลูกปลาหนึ่งเนี่ยมะรอลุยบ้านก่อนนานไอ้ประตูม้าใครตีปีลูกปลารอลุยบ้านมาเลี้ยง$35,000ปีไอ้ประตูม้ามะรอลุยบ้าน$34,000ใบเลี้ยงบุญไซน์$30,000จังประตูม้าคนโบกหายโบกเตียงปลาตึงมะปีคายนั่งโจกในพองก่อนนะโอเคต่อจับตาม let's go ต่อบอมโปนอะไรยังจะมือปีกาบุกเลยบอกก่อนต่อគ្នាนั่นก็ได้แบบนี้คือเป็นการthấyกดធ្វើត្រូវបាន80%លេខនេះវារៀងច្រើនអញ្ចឹងណាគាត់ថាទី1រៀនតន់ចប់អីអញ្ចឹងយើងទ្រាំបោកបានត្រូវបាទអាហ្នឹងគឺយូរប្រហែលចំណាយពេលយូរមែនតើអញ្ចឹងយើងមានកាត់ខ្លះអញ្ចឹងណារាប់ដៃផងជើងផងអញ្ចឹងរំចេញត្រាទុកឯណាអូនិយាយថាបាទធ្លាប់តែបោក2 3ខ្ទង់អញ្ចឹងណាដល់ពេលបងគាត់បោក4 10ខ្ទង់អញ្ចឹងគាត់អត់ចេញអូខេអញ្ចឹងបានន័យថាកូនបោកហើយណាអញ្ចឹងតោះឥឡូវអញ្ចឹងបានន័យថាខែទី1លោកប៉ានឹងម៉ាក់របានមកលៀន$652,400ទៅអត់កូនបាទហើយខែទី2ម៉ាក់រលុយបាននឹងប៉ាបាន4លាន$819,200អញ្ចឹងបូកសរុបគ្នាទាំង2ខែហ្នឹងមកម៉ាក់បាន2លានប៉ានឹងម៉ាក់រលុយបាន2លាន$46,302ទៅអត់កូនអញ្ចឹងប៉ាម៉ាក់រលុយបានទាំង2ខែហ្នឹងគឺ2លាន$463,302ទៅអត់កូនហើយកូនញ៉ាំប៉ាឯងមានលុយច្រើនម៉េចអញមកក្បាលបូមហ្នឹងលើមិនប៉ាឯងសងគេចាំប៉ាម៉ាក់ទុកអីគេមកទៀតរត់ថ្ងៃយកកូនគុញអត់យល់ហើយប៉ាម៉ាក់តែមានលុយណាច្រើនហ្នឹងចង់និយាយថាហ្នឹងគ្រាន់តែតួលេខឧទាហរណ៍តាប៉ាម៉ាក់នៅតែដាក់បាយនៅតែអត់លុយចាយទៅដល់តាអាហ្នឹងចំណាល់កូនតាហើយមិនបានកូនមកឆ្លាក់មកឆ្ងល់ចឹងអត់យល់បងខ្មែរទាំងអស់គ្នាបងប្អូនខ្មែរទាំងអស់គ្នាមានបាទ3មុខនេះនៅក្នុងបន្ទប់ទឹកហើយនៅបើនៅទេសាកយក3មុខនេះដាក់ក្នុងបន្ទប់ទឹកម្នាក់មួយឈុតមើលណែ3មុខនេះតែ$30,000ទេមានសាប៊ូដុសខ្លួនសាប៊ូដុសមុខហើយនឹងបាទសាប៊ូកក់សក់ណាបាទនៅពេលដែលយើងបានប្រើសាប៊ូស្ពៃនេះគឺយើងបានរួមចំណែកដ៏ធំដើម្បីជួយទៅដល់បាទសេដ្ឋកិច្ចជាតិរបស់យើងជាពិសេសគឺជួយទៅដល់បាទបងប្អូនដែលជាអ្នកដាំស្ពៃតែម្ដងនៅខាងបាទសហគមន៍កពតហើយនឹងបាទតកែវអញ្ចឹងបងប្អូនណាបាទហើយជាពិសេសបាទគុណភាពក៏ដូចជាក្លិននៅបាទផលិតផលបាទ3មុខនេះគឺជាថាឈ្ងុយហើយគុណភាពបងប្អូនគឺអត់ចាញ់បរទេសទេសូមជម្រាបបាទអត់ចាញ់បរទេសទេបាទផលិតផលខ្មែរស្នាដៃខ្មែរមែនប៉ុន្តែគុណភាពជប៉ុនពុំមានការបញ្ជាក់បាទគុណភាពដល់មន្ទីរពិសោធន៍ជប៉ុនរកផលិតផលបាទដាក់លក់បាទទាំងអស់នៅលើទីផ្សាររបស់ LSV អូខេកុំចូលទាំងអស់គ្នាបងប្អូន